ទៅអញ្ចេះត្រូវហើយអ៊ំព្រោះលោកនៅវត្តអត្តខាត់ហ្នឹងទៅអង្គេទេនាងឯងអីគាត់ចូលនេះតាម៉េចទេខ្ញុំអង្គុយណាមកផុតបាត់ហើយអង្គុយតែបូនយាយយាយអ្នកភូមិទៅវត្តទៀតដែរអ៊ំពូមិញវាមិនបោះត្រូវវត្តអត្តខាត់មិនប្រាប់លោកប៊ុនទេព្រោះវត្តខ្លះអត់មានលោកទេប៉ុន្តែដល់ពេលឮថាគេទៅធ្វើប៉ុនយកលោកពីកន្លែងវត្តផ្សេងយកមកដាក់អញ្ចឹងមានទៅអញ្ចឹងប្រយោជន៍ទៅអញ្ចឹងល្អទៅទៅអញ្ចឹងលោកណាវត្តណាមានលោកដឹងថាមានលោកវត្តណាអត់លោកដឹងអត់លោកហ្មងចាឥឡូវយើងដឹងហើយដឹងថាលោកអញ្ចឹងឡើងយកប្រងទុកខត់នៅស្រស់ដាក់លោកផ្លេចអញ្ចឹងជ័យឡានក្រួយកឡានមុខយាយឡានក្រួយឡានក្រួយយាយគេរែងកដៅបន្តិចអ៊ំគួយយន់គួយយន់កដៅហើយហើយអត់អីសบายយកខាងក្រោយសบายធ្វើប៉ុនធ្វើទៀនដល់ណានាងលាក់គេថាឡានខាងក្រោយមួយទៀតអើយយាយនោះប្រាប់គាត់ប្រាប់គាត់ឲ្យជិះឡានក្រោយអូធ្វើបន់ធ្វើទៀនទៅកាត់ជាតិក្រោយឲ្យជុំគ្នាខ្ញុំចេះតែធ្វើទៅចឹងបាននៅអាមេរិកយោឮតែខ្ញុំមកម្នាក់អូយហៅហើយនៅឆ្ងាយពីគ្នាខ្ញុំនឹងដូចឈួតចឹងបើកឡានហើយមានបានធ្វើអីទេផ្លេចរបស់របរអស់អីវិញបាក់ឡានទៅយកលុយទីចូលមានបងអូនមានមិត្តមានភ័ក្រអូច្រើនទៅចិត្តសាមគ្គីមានញាតិច្រើនមានទ្រព្យច្រើនទាំងអស់គ្នាដូចខ្ញុំគេសួរខ្ញុំថាចុះមិនអូនឯងឃើញថាអត់មានម្នាយមីងកັບប្រូមិនក៏ឃើញទៅស្រុកមានណារៀបរូខ្ញុំតើរៀបរូគេចាចិត្តវាមិនដាច់ណាដបងខ្ញុំទៅថិនណាខ្ញុំមិនញ៉ាំហៅគេទេចាតែបានខ្លះគ្រាន់តែពូលថាកថានេះគេចូលតាមនេះទេណាម្ដងនេះប្រមូលហ្មងប្រាប់តាមតគ្នាទៅម្នាក់ហើយអ្នកចូលនឹងមិនមែនស្គាល់ណាតែស្គាល់តាមពួកម៉ាក់អញ្ចឹងទៅគេចូលតាមអញ្ចឹងទៅហើយពីមុនខ្ញុំធ្វើកថានៅពងឆ្នាំងនេះដៃខ្ញុំតែកុំឲ្យពៀងនាងគេខ្លាចខ្លាចយកលុយគេមកចាយអូខ្ញុំអត់ទេលុយខ្ញុំមានធ្វើបានខ្ញុំធ្វើនិយាយតើពួកតោកវត្តសិលកតោកឯនេះតោកទៀតទីឡានហើយមានអីទៀតនោះខាងក្រោយញុកប៉េះតែថាដីហុយទៅជុកទៀតដីក្រហមប៉ុន្តែនេះអត់មានដីហុយទេទៅតាមផ្លូវកស៊ូនោះសិពួកឃើញតាមវាអូវមុនហ្នឹងទៅអត់ជុកលូបើសិនតែទៅនេះទៅប្រាប់លូមុនអញ្ចឹងវត្តណាអត់លូយកវត្តវាយកលូពីវត្តផ្សេងដាក់អញ្ចឹងមិនទេចាំលោកចាំលោកនៅសុតសុតហ្មងសុតសុតហ្មងពងនៅសុតសុតលោកនៅវត្តហ្នឹងគឺវត្តហ្នឹងបាទខ្ញុំឲ្យគេយកហ្នឹងដូចលោកពីស្នេហ៍ហ្នឹងអញ្ចឹងបាទចាគេចង់បានលោកចង់បានលោកដែលគង់នៅវត្តសុតសុតហ្មងមិនថាអូប្រាប់មុនទៅលេងវត្តអត់លោកសុតមុនលោកមកដាក់ធ្វើពីស្នេហ៍ដើម្បីរស់ស៊ីអីណាគាត់មកសារៈនៅនេះឯងអង្គពុំមីងគាត់ថាខ្ជិលនឹងពេញពូនពេញពិបាកដឹងដល់តាណាតែតាណានៅតែ motel ហ្នឹងខ្ញុំតាប់ទេសនៈហ្នឹងខ្ញុំចេះនៅទេដូចក្នុងរុនអញ្ចឹង
នៅនេះទៅបានក្មេងក្មេងបាននៅនេះទៅបានក្មេងក្មេងគាត់មើលគាត់អីទាំងអស់នេះមើលឲ្យចង់ទៅណាវាដុកទៅហើយគាត់ថាចង់ទៅណាប្រៀបតាកូនក្មួយនៅនេះមកជូនទៅបានណាហើយដេកមួយម៉ែឯងហ្នឹងម៉ែបំពូទូស្រួលណាស់យកមិនដេកលុបស្រួលណាស់បើកាតង់ហ្នឹងបំពូមីងមកលើកលើកក្រោយអញ្ជើញមកលើកក្រោយមានបន្ទប់ហើយមានបន្ទប់សារ៉ាឲ្យស្រួលហើយអត់ពិបាកដូចនៅឯងដូចมันមានខ្លាចមានអីហ្មងណាខ្ញុំតែគាត់ជើងបាត់អីខ្ញុំអត់ខ្លាចអត់ឲ្យខ្ញុំខ្លាចអីសោះស្រុកស្រែអត់ដូចទីក្រុងទេអ៊ំស្រុកស្រែសមត្ថភាពទេអត់អីទេតែជួនណាខ្ញុំខ្លាចខ្មោចយំខ្ញុំអត់ទេមកផ្ទះអ៊ំទូចអត់ខ្លាចអីខ្ញុំងើបបាត់ជើងបាត់ដៃបើបងផាតគាត់មកឲ្យដាស់ជូនរហូតហ្នឹងដាស់អ៊ំឯងជូនមកខ្ញុំយកតាមអានពេកផងពីរអ្នកអ៊ំពីលគាត់ល្ងិតគេគាត់ខ្លាចចាហើយមកនិយាយប្របាក់ស្ដាប់ទៀតណាគាត់តែដើរគាត់កម្មជាក្រុមអាបងប្អូនអើយអរគុណមែនតាខ្ញុំបានអ្នកមានអ្នកមានគេជួយមកបងប្អូនអ្នកក្រខ្ញុំមកទិសឲ្យគេតាខ្ញុំមិនបងប្អូនទៅណាបងដោយសុខភាពហើយកុំឲ្យជឿស្កាត់អីហើយជារូបគេដែរស្រុកព្រៃសារ៉ាបើចង់ទៅណាទៅបានអញ្ចឹងណាពោះហើយនេះកាត់ផ្លឹងចាបានព្រៃពោះព្រៃខ្លួនឯងហ្នឹងឯងនៅតែក្នុងចាំងលេខហ្នឹងតែលើណាខ្ញុំមកខ្ញុំដើរមិនខ្ញុំនៅតែអូតែលដូចអូនថ្លៃបងខ្ញុំឯងនៅតែអូតែលហ្នឹងខ្ញុំថាអត់ទេបងមកតាមខ្ញុំអ្នកជឿបងណាខ្ញុំមកទៅអូតែលទៀតអញ្ចឹងញ៉ាំច្រឡប៉ះអើយខ្ញុំមកញ៉ាំសាច់នៅចិនបត់ស្រួលទេអូស្រួលត្រង់ថាចង់ទៅដើរមើលទេណាក៏បានមិនពេញចាមកខ្ញុំទៅតែផ្ទះមួយភូមិខ្ញុំមកភូមិទៀនណាដូចតែភូមិយើងដែរណាខ្ញុំមើល YouTube យូរហើយឃើញអ្នកទាំងអស់ណាឯណាក៏ស្គាល់ប្រាប់វា
អត់មានសេវាអត់អត់មានហ្មងតែដីខ្ញុំដឹងហើយក៏ដេកខលហើយបន្ទូចប្រាប់តែក៏ដឹងទីដូចថាខ្លាចគេលុបសល់លុបអីចឹងថាគេចាវាអត់សក់ដូចយើងតាមស្រុកផ្សាយនឹងចង់ទៅតាណាក៏បានចាតែបើខ្ញុំអត់បានទៅអីបងប្អូនវត្តជូនទៅអីស្រីចិនហ្នឹងឯងទៅទិញម្ហូបទិញអីផ្សារអត់ដល់ផ្សារនេះឯងមួយលេងតែអ្នកភូមិបិទអញ្ជើញទៅលេងតាមតែអ្នកភូមិចាមានបញ្ហាអីទេមានខ្លាចបញ្ហាចូលឆក់ចូលផ្លន់អីដូចនៅនោះទេចាមាននោះខ្លាចទេណានៅដូចក្នុងរុនអញ្ចឹងហើយចែកបានពួកវាយាមនៅមុខនឹងឲ្យលុយវាទៅ 20,000 នេះទៅវាអចឹងចាអូផ្សាយចុញហ៎អចឹងងាប់ហើយឲ្យម្ចាស់អូតែលនឹងគេក៏ល្អចាចុញតាមផ្សារហ៎ចុញឯអ្នកទៅប៉ុនតែផ្សាយចុញឲ្យអូវិញបាទអរិទ្ធចឹងណាខ្ញុំដែរខ្ញុំធ្វើប៉ុនគេមើលយើងទៅដូចយើងគេមើលយើងយើងឲ្យញឹមដាក់គេទៅធ្វើមកហើយគេល្អមួយយើងអាទាំងអីអាទាំងមួយខ្ញុំយកអាអាកន្លែងគេដាក់កនោះពេកទៅវាស្រួលឲ្យវានឹងខ្ញុំយកមកដាក់ជើងខ្ញុំហើយកូនខ្ញុំតែបង្ខំឲ្យ smart smart ថា smart ស្អីអាចនឹងប្រើទេអាចចេះលុបយកដាក់ទៀតបើមិននឹងកង់ទេវាហើយគេពី
ើងលីវិជីអញ្ចឹងណាដល់យើងរត់ពីសង្គ្រាមអញ្ចឹងណាអង្គុយតាមអូនអញ្ចឹងបានក្រោយមកឲ្យឆ្នាំយើងតែមួយឆ្នាំអញ្ចឹងឲ្យលើកលែងតែជំងឺហ្នឹងដែលគេមិនមើលមិនជីបានគេអត់ចាំអត់ឲ្យយើងអត់បាច់ប្រើលុយទេខ្ញុំអីនេះអត់ទេ40ឆ្នាំហើយខ្ញុំគេថែខែខ្ញុំរហូតបែរមុខទៅអុយទៅបែរមុខអញ្ចឹងហ្នឹងតិចមក
ងវងទៅធ្លាក់អូជញ្ញវិញទៅបើទៅនោះទៅស្ទឹងត្រែងទៅឆែបទៅស្ថែបទៅទាំងត្រែងមួមបាញ់មួមណា
ជិះចង់បាក់យ៉ាប៉ានអង្គុយទៅមុខលីប្លេខ្ទេចអស់ហើយនឹងឯងពេលបើកតែបើកតែបើកតាណាឯងបានគិតតែគិតគាត់មិនដឹងទេប៉ានអ្នកអង្គុយបងអូនរងដឹងមានអត់ទេក្នុងមួយសាដឹងឲ្យនីលកាមួយបិទមាត់ចិត្តទេនីលកាបាយនីលកាហ្នឹងគេឲ្យអូនទូចនីលកាប្តីខ្ញុំដែរអានេះអូននេះពីគេមនុស្សថ្មីឲ្យខ្ញុំនីលកាប៉ាក៏ទិញឲ្យអូស្ត្រាលីជីអស់អស់ថ្មវត្តទៅនេះយ៉ាតើដាក់អូនឯងខ្ញុំទៅវិញខ្ញុំឲ្យស្រីពូនអូនឯងខ្ញុំចាតែនឹងខ្ញុំឲ្យធ្លាក់ទៅឲ្យគេឆ្កឹះធ្វើឲ្យមានសិតមួយសែនដែរកែងសមោចខានមកយូរសិតតាទៀះនោះទៀះគេឡើងធំធំតាំងវិញទៀះនេះស្អាតទេនេះទៀះអំរងប៉ិនទៀះអំរងតែទៀះអំរងគឺមូតអត់សូវស្អាតទេមូតអត់ស្អាតទៅលើគេនេះស្អាតទេដូចតប់បរិយាកាសអត់ទេមកវាដាក់ហោជាងតែមួយដល់ពេលដាក់ហោជាងតែមួយទៅវាមើលទៅមានមូតសណាអូនពីលោកអើយកូនសាស្លាប់ទៅមិនសង1500គេរូបវិធីថាស្រីនេះផ្លូវទៅឆែបស្ទឹងត្រែងអឺហូនគេហ្នឹងគាត់ឆែក GPS ឃើញដឹងនឹងប្រវត្តិនៅតាណាដឹងនេះជួយជីនេះអើជួយជីឆែកមើលតោករយតមុនអូតែងាញ់ណាស់មាញ់ក៏ស្រាយយើងនេះតោថាវ៉ាតោវ៉ាម៉ូណូក្រូយចិត្តអរណាស់ម្នាក់នឹងជួយគេរហូតតែគាត់ខលណាស់ប្រពន្ធច្រើនមុនស្រាយគាត់ធ្វើបនផ្សេងធ្វើបនផ្សេងតែស្រីច្រើនផ្សឹងតែសាបនណែបើស្រីច្រើនពន្ធច្រើននៅគុណវត្តនៅខ្មែរនេះ3-2-3អូតែមានកូនតែដូចមួយយកមួយលែងមួយណាមិនដល់អាយុដូចប្តីខ្ញុំឯងអាតាំងផ្សេងអូអានោះចောက်ខែបលៀងឡើងមកស្រាក់ចောက်ទេវត្តនៅកណ្ដាលនេះដល់ហើយវត្តទីវត្ត94ដល់ដល់ដាក់ឈ្មោះស្អីមែនទេដល់តែមានលោកហើយវត្តនេះអត់ចេះហុយទេតែស៊ូអត់ហុយទេមានស៊ូដល់ឡាយអពុមីដល់ផ្លុកចូលគាត់ដើរចូលបានបាន
មិនកងានទេអូកងានពតទីជំកកសាខ្លងទ្វាអត់ទាន់មានវិហារបងមានវិហារមានអីមកតែគេពុំរៀបរយមកពីពួកដល់ប្រហែលឆ្នាំទៀតបានរៀបរយបានអូមកថាអត់លោកទេស្គមឲ្យថាដល់នេះដល់នេះដឹងទៅណាមានបងនោះស្បែកជើងតើឃើញស្បែកជើងអ្នកអូនភៀបអូនទួយទៅមើលសិនបាទអំពូមីបានមកដល់វត្តដែរនេះមានជួបព្រះសង្ឃនៅកងនៅវត្តឡាអំពូមីបាទតាចាទៅពេទ្យទៀតគុណចាតាចាទៅពេទ្យតែគុណធំមិនទៅតកែវនៅពីរអង្គបាទអំពូមីងមកដល់ហើយបាទមានព្រះសង្ឃនៅពីរអង្គបាទប៉ុន្តែដឹកគុណធំគាត់មិនទៅខេត្តតកែវបាត់ហើយបាទហើយនៅតែពីរអង្គទេតាចាយក៏មានដោយសារតែនេះវារៀងដាច់សញ្ញាលណាអំពូមីងបាទដាច់សញ្ញាលវិភូមិបាទអពុមីងនិយាយសកម្មភាពក្នុងវត្តរបស់ខ្ញុំបងប្អូនគ្នាបាទដល់ថ្នាក់បាសសក់ផងងារប្រូវីនសាយទាំងទីបាទចាស់ទៀតអូក្លានមិញហ្នឹងហើយមកវត្តវត្តមួយទៀតទេវត្តទី3ហើយវត្តទី3បាទអង្គវិញនេះដើមពោបាទដើមពោអង្គមីងបាទតាមវត្តជួយចាត់ដាំដើមពោអង្គមីងបាទបាទនេះលោកតាដែលនិយាយចាត់បាទឆ្នាំនឹងហ្នឹងហ៎ឆ្នាំ3ឆ្នាំអូដល់1ទីយកឆ្នាំអត់កក់ណាយកឆ្នាំកក់ទេបាទអំពុមីនេះសាកាត់លោកមកស្ងាត់ដល់ណាមុំនេះត្រីងនៅវត្តមកមានដើមរាជមករាជទាំងអស់ផ្កាអាទិត្យហ្នឹងមិនទូនិយាយ
កាត់មុនព្រៃឡើងខ្ពស់ស្ដីងមុនព្រៃហ៎ទីឃ្លាវត្តនេះខាងក្រោយព្រៃបាទព្រៃណាប់ទុកទឹកនោះបាទមកថ្ងៃនេះគឺអត់សួយដូចថ្ងៃមុនអង្គមីងបាទជាយាមកងតបានសម្រាប់អង្គមីងមកបានជប់លោកណាស់អង្គមីងបាទថ្ងៃនេះដូចថ្ងៃមុនមកពីវត្តស្កាត់ទីបាទនេះបានមកជប់បាទនេះហេតុការប្រាក់មកពុំមានណានេះធុងសំរាមហ្នឹងមើលមើលបាទអំពូមីងមានកចំនួន4បាវបាទណាទៅមករួចទេបាក់ស្អឹងហេតិចបាក់ស្អឹងខានយកប្តីឥឡូវនេះប្តីសិតៗចាអើយនេះគេចង់លេងមែនតើហ្នឹងណានេះ50គីឡូបាទមានកមានទឹកត្រីមានទឹកស្អៀវបាទយកតោឲ្យអំពូមីងបាទនៅទីកោមកបាវទេបាទមកប្រូវីនយ៉ាយ៉ាប
ទីបេះបេះប្រគិនមិនបានមិនបេះប្រគិនទេទុកអញ្ចឹងហើយចារាប់នេះយើងដឹងហើយ300ហើយនៅនេះរាប់តាកដាស់ចេងហើយនេះលុយទាំងអស់400ជាងហើយក្នុងនោះចានេះទាំងអស់តែនេះតែនេះបាន400 400ទេ400ជាង400ជាងនេះនៅនៅនេះនេះលុយដុល្លារ10ដុល្លារនៅ2ដុល្លារនេះ2ដុល្លារហើយនឹងរាយរាយលុយនេះ300អូលុយដុល្លារយកមកកឹមចេះឃើញប្រហោកាត់ទឹកខ្ទេចអញ្ចឹងបាទចោផ្លេចប្រាប់ណាណាមិនដាក់ជួបើលុយខ្មែរអត់អីទេលុយខ្មែរបើលុយដុល្លារកាត់ទឹកហើយចាំដកអស់ចាំដកអស់ខ្ញុំឲ្យលុយនេះទៅទូចលុយតូចតូចទេមកឲ្យចាយបាទអត់ទេពូនៅនេះតែប្រហោងតែបន្តិចបាក់ហ្មងលុយចាយបានអត់ទេដកចាញ់ដល់នេះដកចាញ់ទេខ្លាញ់លុយចាញ់ពីវត្តលូអត់អីដឹងលុយចាញ់វត្តលូលុយតដួយអីបានតដោះចេះដោះបានឲ្យបងកត់ដាក់លុយខ្មែរខ្ញុំដាក់លុយវិញដល់ហើយបាទអញ្ចឹងមានតដោះនេះចាញ់ចាំថែមលុយខ្មែរផ្សេងវិញព្រោះលុយដុល្លារតកឹបចេះមានប្រហោងទៅដោះដឹងអាកាត់ទឹកពេញទួយដឹងកាត់ប្រហែលលុយដុល្លារមានប៉ុន្មានមាន20ជាងវាអត់គ្រប់ខ្ញុំដាក់ឲ្យគ្រប់នេះការនេះនោះចាការនេះខ្ញុំអត់មានលុយឥឡូវដោះឥឡូវលើធ្វើទៅចាំមួយហើយចាំហ្នឹងហើយចាំយើងដោះចាដោះដាក់ទៅជើងទៀនណាហ្នឹងហើយឥឡូវឲ្យមានលុយដុល្លារក្នុងនេះហើយចាំចាំមួយហើយចាំយើងដោះទៅនេះដោះអ៊ំដាក់ទៅនៅអាមេរិកវិញបាទបាត់អត់កាត់ទឹកបើនៅខ្មែរដល់ទៅដោះដូរជាលុយខ្មែរវិញក៏បានដែរចេះអូនទូចដោះមកថាដោះឥឡូវកំពុងតែនេះផងតែឥឡូវប្រគេនលោកសិនចាំដោះហើយដូរឲ្យលោកហ្មងហ្នឹងហើយចាំខ្ញុំដូរខ្ញុំមានអាថ្មីដាក់លើជើងពៀនបាទបាទចាំរួចរាល់ប្រហែលដកចេញណាបាទឲ្យខ្ញុំដាក់អាថ្មីខ្ញុំមានដែរចាំទៅអាមេរិកវិញនឹងអញ្ជើញទៅមុខចឹងអត់មានតាអាចារ្យទេណានេះតាអាចារ្យមួយអាចទូសំអាញ់មែនចាប់ចាប់លើវាមិនបានណាណាសាវត្តអត្តខាត់ពេអ៊ំពូមីងលោកប្រងទាំងរត់ចោលតវត្តស្រុកនេះឥឡូវគ្រូសក្រេតនឹងមុនទៅខេត្តតកែវហើយនៅព្រះសង្ឃ3អង្គព្រះសង្ឃនេះធំមមណាណាអ៊ំមកអញ្ជើញមកគេអ៊ំគេគេសរុបបដោយគេសរុបយ៉ាងគេសរុបខ្លួនមួនតែគុណមួយគណៈតតតមកតគ្នាមកទាំងអស់គ្នាប៉ាលីយកប៉ុនអ្នកតិចអ្នកតិចមកបាទតក្នុងគ្នាក៏បានទេតតទៅដល់ទៅបានទាំងអស់គ្នាណែចាបានដល់ទាំងអស់គ្នាដែលមកទាំងជួយហាយដាក់ប្រាក់ទាំងប្រមាណនេះចែកប៉ុនទាំងអស់តតមកនេះហូបផាទីវិញ the card
មានអាចារ្យអាចារ្យលោកតាបានណាតាតាតាគូបុកបានទៅតាមានអាពាតតានៅប្រចាំតាមកមុខតាអាចារ្យមានអាពាតទៅពេទ្យបាត់ហ៎ពេលដែលយើងណាប់ផងវិញបាត់ដល់លោកផតានមកនេះផងសាធុនមោតសាវកវតោអរហតោសម្មាសម្ពុទ្ធោសនមោតសាវកវតោអរហតោសម្មាសម្ពុទ្ធោសនមោតសាវកវតោអរហតោសម្មាសម្ពុទ្ធោសតៃតាធម្មាអនង្កតាធម្មាបច្ចុប្បន្នាធម្មាតៃតារម្មនាធម្មាអនង្កតារម្មនាធម្មាបច្ចុប្បន្នារម្មនាធម្មាអាយតាធម្មាបហតិធម្មាអាយតបហតិធម្មាអាយតារម្មនាធម្មាបហតិរម្មនាធម្មាអាយតបហតិរម្មនាធម្មាសនិតាសនសាបរិគ្គាធម្មាអនិតាសនសាបរិគ្គាធម្មាសនាបរិគ្គាធម្មាអូនរងអត់មកផងកម្មាតិកាធម្មសង្កណបកករណាងនាមិសម្មតាងអតិសមេអាកាសមញ្ញនៅរោគកលែងសកាចមេបេតានាងតាកណាងតាជាមុបេកតមនោសរណៃរណាងវាសាកាវាយាវាញាបរតេវនានតាងបេតានមាតាយាវាងតាតនិយតយាយញ្ញកតេកណាតនិសង្ឃមសុបតាទេតាតេកលតាងតាយាសតានសោបកាបរិសញ្ញតតមមជាយ៉ាងនេះតេសតោបេតានពោជាចកតោឡារាបលាញ្ញភេខនមនោបតានាងតមហេបញ្ញាបសតាងអនបកន្តេយតិហៃណេកតាតហណេកាយតោចរតេនវេមិនាបញ្ញតាចេណតមហាតានាបមាចតយតិទេវបុរេរមេវិមានេរតនសាបិតេមិនាបញ្ញតាចេណបាយោបាយោបវានតេវាងមហតយាអេសាយតតាំបញ្ញសម្បតិតាស្មាតិហារៈបសានសានិបានតាកតបញ្ញតាសកាវិបាកាបញ្ញាណាងធម្មយាសមាជរិកាបញ្ញបរិយាសាណេណាភិយណានសមតិកាចតយោភិយចនសាសិបុរណังវរបោចនានតយាបរមាណានាងឯកបតាំងនិលភេពតោបតេសារិបតាយេចញ្ញេអកសាវកាបតបរានភិយវានមេតាបេតាបរមញ្ចរេអនិច្ចាវតសង្ខារាឧបតវយធម្មិនោឧបចេតវានិរោចន្ទនេសង្វបសមាសកាសពិសតតាមេរសន្តិមរណន្តង្គជីវតយតាកម្មង្គមិសន្តិបញ្ញាបពលោបកេនិលយាមបពកម្មន្តាបញ្ញកម្មាចសោកតាំងស្មករយករយានាងនិជយានសម្បរាយកាំងបញ្ញានិបលលោកាស្មងបតតាហានិបាននិនាងអតិរាងវតយាងកាយបតវងអតិសេរជតបតវញ្ញាណានិរតង្គវកលង្ករងហេណបន្ទូបមាំងលោបាំងវេទនិបពលោបមាមរជកោបមាសញ្ញាសង្ខារកតលោបមាមាយុបមាញ្ញវញ្ញាណានិទេសតានិជាពន្ធុនិអាយុឧស្មា
ាចវញ្ញាណយតិកាយញ្ញហនមង្ងបវតហតតិសេសនិរតង្វកលង្ករញ្ញតាតន្ទីនគូវលកេវបច្ចេតកចរងេវចរេចមាចចាយំបច្ចេតបានណេណាងមានឡាយតេយោតេយកាទើអាយហើយអំពីលោកនេះរមៃសម្បាច់ផដាអ្នកដែលចៃតានៅកំប្រឡោកហើយដូច្នោះអាយជាតាំងបច្ចេតានតមហាថាបមែវសម្បាច់ចន្តសម្បត្តិផកើផាជាតេក៏ចាត់ដែរអ្នកប្រាថ្នាអាចតាំងចិត្តឲ្យចូលឲ្យសម្រេចដែរអ្នកឲ្យបានចាប់ប្រររន្តនចិត្តសាភិបុរិនតសង្កាបាសនំបាតតពន់ចោបាញ់ដែរអ្នកចន្តបានរសាយតាដូចប្រចាំងក្នុងថ្ងៃ15កាមនចោទរសាយតាបំណោសាលោកចាំមានរះស្មៃដរងរងជាកវិស័យអាញ្ញាសក្តីប្រាថ្នាតពួងឲ្យសម្រេចបានកោទិវាមនោសាចមង្គលានាចន្តយងអាកង្កមានាសាថាណាងរួយមង្គលមតមាសីវនាចពលានាងបណ្ឌតានញ្ញសីវនាបោជាតបោជនយានាងឯតាមង្គលមតមាំបដិរោបតេសវាសាយពុវេចកតបញ្ញតាអរសម្មាបណ្ឌិជាឯតាមង្គលមតមាំពោសាចញ្ញសាបញ្ញវិនយោចសសកតាសពាសតាចញ្ញវេចាឯតាមង្គលមតមាំយតាបតបាថានាងបតតិរាសសង្ឃោអនាគលាយកម្មន្តឯតាមង្គលមតមាំទានញ្ញតមចរិយាញ្ញតកានញ្ញសង្ឃោអនវជានិកម្មឯតាមង្គលមតមាំអរតៃវេរតៃបាបាមច្ចបាណាចសញ្ញមោអបមតោចតមេសឯតាមង្គលមតមាំគីតវចនិវេតាយសន្តតថាយកតាញតាកាលៃនធមសាវានាងឯតាមង្គលមតមាំកន្តយសវចសតាសមណានញ្ញតេសនង្កាលៃនធមសាកាចហេតាមង្គលមតមាំតបាចប្រមចរិយាញ្ចាលិយសាចាននិទេសនង្ណពានសាញរិយាចឯតាមង្គលមតមាំមតេសលកតមេចតញ្ញសនកបតេសាកាំងវិរជាងខែមាំងឯតាមង្គលមតមាំឯតាទេសនកតវានិសាពន្ធមបរាជិតាសពន្ធសាថាងចន្តតន្តេសង្គមង្គលមតមាំតេសាពីតិយោវច្ចន្តោសមអាចក្រៃតពុទ្ធមាយប្រាជ្ញគឺតាចោអាជាវេជ្ជងាយតេសាបរកោវិនាសន្តោសមអាចរកពលរបស់អ្នកជាសាងជួយទៅមានទេពវេតន្តរាយអន្តរាយក៏ឲ្យមានដល់អ្នកឡាយស្កាយទីខាយកាពវេសមអាចអ្នកជាបកលមានសក្តីសោកមានអាយុវែងអភិវេតនាស័យលេសណៃចាំងវតិអវច័យណាចត្តារតធម្មវតានអាយុណោសកំបលានធោះកើបតទាំងឡាយបួនប្រការកើអាយុមួយបាសម្បាកាយមួយសក្តីសោកមួយកំណាំងមួយរមែងចំបានអកាយជាណៃដល់អ្នកដែលមានសក្តីអានកាយបង្គំដល់ព្រះរតនត្រ័យយកក្តីណាងអ្នកដែលមានសក្តីគោរពការត្រែងដល់បកលដែលជាមានសក្តីចំបានដល់កូនមានសិលកូនជាដើមឬរាជមានដល់វ័យគឺចាស់ប្រតិចារតែអតឡតហេសកតាឬមហាពុទ្ធសាសនារោគេសកតាហនសាសាពេញាតវិណេទាំងឡាយទាំងបរោទាំងសត្វនៅចោលបាននៅប្រយោជន៍បាននៅសក្តិសិទ្ធិចោលចំណាក្នុងពុទ្ធសាសនាជើកំៃមានលោកឲ្យបាននៅសក្តិសិទ្ធិប្រណិយទាំងឡាយគ្រប់គ្នាសូមទូលអ្នកផាចំពោះតោឡាមេត្តាបេតាគុណគ្រូឧបជាយាយតាគុណមេត្តាកា7សណ្ឋានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនអ្នកផាក៏សាលកាំងកាន់សំសុខសែងសានដល់កាន់បុត្រទុកខ្ញុំសូមប្រាថ្នាសច្ចវាចាតទៅខាងមុខខ្ញុំមានប្រាជ្ញាធ្វើថ្លាបានសុខសំរួយចាទុកដល់ព្រះនិព្វានណា
ទេវាគុណផានិវេតយងសាមពីលោកាមេយេសាទថាជីវន្តាហារហេតុកាមេនុញ្ញាំងពោជេនាំសាមពីអ្នកផនសមិមេជេទូសាទេតែអីទៀតណាចាយើងចាប់ហើយប៉ណ្ណឹងហ្នឹងព្រះទៅអប់ហ្នឹងកាន់ទៅអូវាលុបអស់លុបចាអញ្ចឹងយើងនេះឆ្នាំដៃកូនឆ្នាំនេះឆ្នាំបាត់ក្រុនណាបាត់ក្រុនបាត់ឈឺក្បាលដូចថៃដណុលអញ្ចឹងណាលោលេបម្ដងពីរគ្រាប់ព្រឹកល្ងាចពីរគ្រាប់ល្ងាចពីរគ្រាប់បើក្រុនណាហើយក្មេងមិនបានទេបើក្មេងឲ្យឲ្យបើមានគុំក្មេងមកក្រុនអុយសុំកាច់កាច់ជាពីរមកជាឲ្យយើងបានហើយបើថាដែលគុណធំធំចេះក្រាបមកក្របទៅបានហើយបើលោកចាស់ពីរក្របចាស់ដូចដែលគុណវត្តនឹងវត្តអីដែលគុណវត្តដែលជួមានបនកេរីមានជ័យវត្តដែលជួមានបនកេរីមានជ័យហើយមានដែលធ្លាប់ដាច់ចង្ហាន់ដាច់អីមានដាច់ចង្ហាន់ដែរមកពីអត់មានញាតិយោមកឯគុណចាណាហើយដល់ពេលនៅតែ3អង្គម៉ងម៉ងអញ្ចឹងមានអត់ស្អោមានអូ4អង្គដែរបេះដូងអូម្អងទៀតទៅបិណ្ឌបាតតាមភូមិអញ្ចឹងទៅឆ្ងាយទេគណាអូចិត្តចិត្តអើកូននេនអត់បានទៅមីងអញ្ចឹងខ្ញុំគណាយកសម្ភារៈនិងបច្ច័យមកប្រគេនថ្ងៃនេះគឺជំនួយបាទម្ចាស់ទៀនដឹកនាំធ្វើដោយអ៊ំស្រីបាទម្ចាស់ទៀននៅសហរដ្ឋអាមេរិកដែលបានចូលរួមមកណាគុណចាស់ដែលពួមនំយកមកទីនេះឃើញថាវត្តនៅទីនេះតាមទីជនបទអត្តខាត់ពេកលោកវត្តមួយមួយរត់តែប្រង់តែរត់ចោលវត្តលោកហើយតែគុណហើយតែគុណមានដំណងចង់រត់ចោលវត្តអត់ទេខ្លាចចូលលេខខំតាមទៅមានណាអូតាតែព្រឹងឲ្យតើតដោះលុយនេះចេញដូរដាក់ថ្មីដូរដាក់ថ្មីទៅព្រោះនៅនេះតើឃើញធ្លុះឃើញអីលុយខ្ញុំអត់ថាអត់ពេញហ្នឹងបានខំដាក់ឥឡូវឲ្យបើដាក់លុយខ្មែរបានគេអត់កាត់ទេដាក់លុយមកចឹងប្រហែលខ្ញុំដាក់លុយដុល្លារណាដោះតែលុយដុល្លារឯងកុំខំកុំទេណាអត់មើលតែគាត់ទៅដាក់ទៅហើយខ្ញុំដាក់លុយនេះនៅល្អតែអញ្ចឹងនេះបិទតែបានហ្នឹងបិទបានតើអានេះខ្ញុំគាត់បើកឲ្យអ៊ំមើលនេះតែដោះមកវិញទៅទ្រុកអមមកតែគុណដល់ពេលបច្ច័យចេះយកទូទាត់ចាហាន់នេះតែគុណណាគណាទូទាត់ចាហាន់ឲ្យមានកសាងបច្ច័យមិនកសាងទេវាកសាងមិនខ្មិចគុណបើលេងអត់មានអីឆាន់ផងឆាន់សិនណាដៃគុណឆាន់ផ្ដោះសិនសិនទៅដើម្បីក្កែះយើងសិនណាថ្មីលេងលេងរត់ចោលតវត្តជិះបងកណិតអញ្ចឹងលោកដើរពីវត្តអីរត់ចោលទាំងអស់ហ្នឹងរត់ចោលវត្តអស់ហើយឆាន់សិនទៅហែងឆាន់សិនទៅចាំសល់ចាំមានច្រើនចាំកងសាននេះឡើយបងប្អូនទៅដូរមកនេះឆាន់នេះលុយដូរឲ្យខ្ញុំដូរឲ្យខ្ញុំវិញមកបច្ច័យនឹងការបច្ច័យការប្រាក់នៅក្នុងនេះបច្ច័យការប្រាក់នេះ400ដុល្លារបើសរុបទៅណា
គុណចាស់ស្មើនឹង4លានអូច្រឡំសុខអាចស្រ័យ400ដុល្លារស្មើនឹង1លានជាង400ទេចាជាង400ទេអញ្ចឹងមិញដោះរឹបមើលឲ្យទៅថាប្រមាណហ្នឹងហើយដោះរាប់មើលទាំងអស់គ្នាចាទាំងអស់ទៅឲ្យថាបច្ច័យនឹងមានប្រមាណយើងគេថានេះដូរដូរហ្នឹងហើយឲ្យដឹងយើងកុំឲ្យយើងថាលើសបច្ច័យរាប់ពេញសិនពួកអីកັບចឹងគេអត់យកដាក់ដូរតាផោងគេអត់យកគេយកដែរប៉ុន្តែគេកាត់ទឹកច្រើនគុណចាលុយដុល្លារចឹងគាត់កណាយកទៅចាយនៅអាមេរិកវិញចាដាក់លុយថ្មីនេះអត់ឃើញផងម៉ែហើយគេកាត់តាក់ម្សិលមិញប៉ានេះគេប្រុងកាត់5ដល់ព្រៀលហ៎គាត់ណលុយអញ្ចឹងគាត់ដោះតែនេះចាញ់ហើយលុយនេះក៏មិនដោះឯងលុយនេះដឹងដោះសរុបទាំងអស់មកអញ្ចឹងហ៎ដោះទាំងអស់រាប់ទាំងអស់អញ្ចឹងបើមិនមានលុយខូចប្រមាណទៅឡាខូចច្រើនណាលុយនេះលុយក្ដាស់5នេះខ្ញុំដូរនេះដូរយកអូកដាស់100ដឹងជួបបងក៏ខ្ញុំសិតតែថ្មីអ្នកភូមិជួបបងទៅដូរនឹងពេញដល់ព្រៀលទេអត់ទេអត់អីយកទៅវិញឯងកាលមុនខ្ញុំយកទៅវិញកូនខ្ញុំវារូតកបោបចេះខ្ញុំយកទៅវិញចាយអត់អីចាយឲ្យវាទម្លាក់មកចាយទៀតអត់អីអត់ឲ្យដូរដល់អាលុយម៉ែទាំងអស់មកដល់ទៅនេះលុយម៉ែលុយដុល្លារលើក្រោយគេរុំក្តារបានគេដាក់នេះចឹងគេសៀតគេអត់កាហ្វេអត់ដល់3ច្រកដាក់បាទរុំក្តារតោះធម្មតាដល់ពេលយើងបើនេះទៅគេសមអាចយ៉ាងមើលហើយគុយទៅនេះទៅលេងទៅក្រៅមិញហ្នឹងចាទៅលេងចាហើយព្រះអង្គបានទៅរៀននៅសាលាដែរទៅរៀនម៉ងម៉ានតិគុណម៉ែអត់សិនតែបានទីនោះណាតែរៀននៅនោះវិញរៀននៅណាទីនោះខ្សែអូមានគេដុកទៅរៀននៅខ្សានេះគុនចាអត់ទេទៅនៅនំអូខ្ញុំតែមកវិញគុនណាវានៅណាក៏សោះតែវានៅវត្តណាគុនចាវត្តទួនដែតអូវត្តទួនដែតប្រាំរៀនអូនមកខ្ញុំរៀករាប់ខ្ញុំដូរអត់នេះតាមរៀនរៀនអានេះមកនេះ30 1 2 3 4 5 20 28ឥឡូវ28ខ្ញុំដាក់30ទៅនេះណាចាឲ្យ28នេះចែកកើតនេះចែកកើតដូរទៅលខាតចាចាំតែយកទៅចាយនោះវិញយកទៅចាយនេះណោះមានណាមើលមកពួកហូបទៅដាក់ហាលទៅដាក់ហាលលេងក្រៅណោក្បោលលេងទៅក្បោលទៅណាបានកុំអស់ហើយលុយទៀតមកបានណាខ្ញុំតាមគេលោបហើយបាទជួយមិនចេះណានេះអស់ខែតអស់ចាប់ដែរណាអាក្រឹបនេះនេះពុតដាចុះនេះក៏ចောက်ទៅនេះក៏មុខទៅឆាយនិយាយដាក់មើលមើលខ្ញុំនេះដោះដោះទៅតាមមិនចောက်មកចាប់ចាប់ទៅនេះទេ
ទីហាក់បានប្រមាណនេះណាណាបានប្រមាណទៅមកម៉ែម៉ែអ៊ុបតែហ្នឹងបែតទេអូយ៉ាចែបាត់អីមកសុខចិត្តអីមកអត់ប្រឹកទេទេមកស្រួលបណាច់ពុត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 គូណាយគូណាបាត់បាត់យាយនេះមកណាបាត់ណៃណៃណៃទេសេណាយនិយាយរឹងខ្លួនអត់មកឡើយនៅបានបានថ្ងៃទៅអត់អីហូបកប្រិចនេះទៅថាទៅលក់លេងប្រំដាក់ជើងព្រួលដែរដបងអើយនេះទៅទៅណាវុតតាមទៅណាវុតតាដបងទៅណាអូនទៅណាលើនេះអឺដបងទៅណាអាកណាទៅតាមលោកដល់ពេលលោកបងបកស្បង់បាត់លើនេះហើយអូនទៅយើងទៅយើងបងម្ដងនៅមូលបងអត់ទេបើអត់ទេកុំថ្ងៃងត់ម៉ាញ់បានម៉ាញ់ឃើញទេខ្ញុំមកដល់តែក្តាស់មក5ក្តាស់ក៏ប៉ុណ្ណាបងម៉ែឯងមកបិទតោះទៅដាក់ព្រៃអាចមកទៅដែរបានគាត់ជឿទៅមកពីអស់5តឹងតាតឹងជុំទៅអស់នៅជុំ5អស់តិចដែរ3អេ6តាមហ្នឹងI'm going to go to the hospital.
ពីអាចឈ្មោះដល់តែជឿនអ៊ំតែខ្ញុំតែមិនជឿខ្ញុំឯងថាមានមកdollar ក៏ដាក់តែទូហើយ
ដុល្លារឬស្មើ 128,000 ទៅឆ្ងាយម្ល៉េះនេះគុណអូតាមកមកលៀន 77,000 ណាលោកមកលៀន 72,000 រៀលបាទតាជិបមកដល់តាអ្នកចិត្តចែងអីណាអូគាត់អ្នកនៅវត្តអូនេះជាបច្ច័យគេតែអឺបច្ច័យសម្រាប់ព្រះអង្គចាត់ចែងដូចជាអូចង់ຫມិច្ចចង់បាញ់ចែកអឺបច្ច័យកសាងខ្លះក៏កទៅបើចង់បើខ្វះអីឆាន់ក៏ទិញឆាន់ទៅណាធ្វើយ៉ាងម៉េចបើខ្វះអីឆាន់ហើយបានថាបការមកពីណាទិញបានបច្ច័យមកពីណាទិញអីឆាន់ចឹងបាទបណ្ឌិតគុណឆាន់ហើយលើព្រះអង្គចេះដាក់គៀបអត់ចុះបើថាចេះដាក់គៀបទិញគៀបមក20ហេមកទោះថាលេងបណ្ឌិតគុណតែច្រឡំលេងងាយងាយឡើងលេងទៅខាងក្រោយសោះអប្រៃហ្មងមានអីទៀតអត់ទេទេអត់ទេអត់ទេនិយាយលេងជាមួយបណ្ឌិតគុណកុំឲ្យមានបាបមានបុណ្យជុំឲ្យអត់មានចានឆាន់ទាំងទីណា
តាជិះអញ្ជើញមកដល់ហ្នឹងតាបាទបាទបាទអូនេះយកចង្ហាន់មកប្រគេនព្រះអង្គដើម្បីទុឆាន់នេះមានប្រហុកមានប្រហុកមានទឹកត្រីមានទឹកម្ទេសមានអំបិលមានប៊ីចេងមានស្ករមានត្រីខមានអង្ករចំនួន 4B បាទកណាមានមីផងណាមកសកាមិនទិញទៅណាមកវិញហើយអូទៅហួយវិញមកវិញវិញរួចទៀតហើយហ្នឹងគុណតាអូជិះផ្សារអញ្ចឹងប្រកាសឈ្មោះម្ចាស់ទៀនដែលគាត់ចូលរួមមកពីសហរដ្ឋអាមេរិកដែលគាត់ចូលទៀនមកហ្នឹងណាបាទបាទបាទកណាម្ចាស់ទៀនផ្ដើមប៉ុនប្រកាប្រាក់បាទផ្កាប្រាក់នេះធ្វើខុសរដូវទៀតរដូវដោយសារថាមកដល់ស្មានណាមិនប្រកាន់នេះណាផ្កាប្រាក់ខែណាក៏បានអត់ប្រកាន់ណាអត់ប្រកាន់ទេមិនប្រកាន់ទេខែណាក៏បានខែណាក៏បានហីបើចង់ដាច់ចង្ហាន់ឲ្យប្រកាន់ទៀតយកទៅវិញឥឡូវបាទទៅបានមកអញ្ចឹងម្ចាស់ទៀនផ្ដើមបន់ផ្កាប្រាក់បាទលោកពូបាទលោកអ៊ំខំឋានខាវនីមូននិងភរិយាឆាយបូរីព្រមទាំងកូនចៅនេះម្ចាស់ទៀនដែលអ្នកពួមនំទៀនម្ចាស់ថាបការមកដែលអញ្ចឹងបន្ទាប់មកទៀតម្ចាស់ចាបន្ទាប់មកទៀតម្ចាស់ទៀនដែលគាត់ចូលរួមបាទអូនចាដាក់នេះវិញបច្ច័យមកពីបាទមកពីលូអែនជេលេសលូអែនជេលេសសហរដ្ឋអាមេរិកបាទសហប្រទេសអាមេរិកណាបាទសហរដ្ឋអាមេរិកលូអែនជេលេសបាទទី1បងរ៉ានីព្រមទាំងកូនចៅទី2បងយ៉ានិងភរិយាបងស្រីរួតទី3ម៉ែអាណ້ອຍទី4ម៉ែឈួកាមីសាវឿនទី5អា1អានេះត្រង់នេះថាម៉េចទេអ៊ំសិនតនីអីហ្នឹងឯងឈ្មោះគេសិនតនីហ្នឹងសិនតនីអានេះកៃសិនតនីហ្មងទី5អា1កៃសិនតនីទី6បងផាតនិងភរិយាហៅតាកាប់កុកាប់មឿនបាទទី7ប្អូនផុននិងប្អូនស្រីសូពេជ្រទី8បងស្រីឈៀនព្រមទាំងស្វាមីបងយ៉ែមទី9បងលាក់ផលហៅម៉ែអាវីទី10បងស្រីស៊ីថានិងបងប្រុសវណ្ណាទី11បងសុធាទី12បងផាតនិងប្រពន្ធក៏ដាក់នឹងប្រពន្ធបាទ13បងស្រាងស្រៀងបាទ13បងស្រៀង14បងហួតចំរៀង15បងសុខាហៅម៉ែអាវី16បងប៊ុន17បងសុម៉ាលីនិងស្វាមីបងប៊ិន18ចែណើបហៅហួតគឹមហ៊ួន19បងហួតគឹមលេងហើយគេចូលមិញថែមទៀត20បងអិនធួកចាអិនធួកបាទ20បងអិនធួក21បងហួតកឹមលេង22រ៉ាត់រូសា23រ៉ាត់រីណា24រ៉ាត់កែវ25
វងស៊ីវ៉ុន26កូនកូនស្រឿង27ឈុតរួននិងហេងសុអឹមហេងសុអឹមបាទហើយទី10អញមកយាយហើយមិញបាទទី28ឈ្មោះយាយហើយចាដែលបានចូលរួមថាបកា20ម៉ាននេះលើទី27ទី28យាយហើយទី29ហួតឈប់ហួត heaven ហួត heaven ចាចាខ្ញុំនឹងបាទអញ្ចឹងថាបកានេះដោយសារតែមានបាញ់ចែកទៅកន្លែងធ្វើទៀនជូនអ្នកក្រីក្រដែរមិនទាន់សរុបថាបកាទេចាំសរុបថាបកានៅក្នុងវីដេអូវគ្គក្រោយនៅក្នុងការចែកទៀនខ្ញុំដាក់ទាំងអស់មកបាទអញ្ចឹងចាំវីដេអូវគ្គក្រោយទៀតចាំប្រកាសថាថាបកានេះត្រូវសរុបចំណាយអស់ប្រមាណទៅកន្លែងណាប្រមាណកន្លែងណាប្រមាណចាំវគ្គចែកអង្គបាទព្រោះមកបុនតែប៉ុណ្ណឹងបាទមានថាបកានឹងជា400បាទវាស្មើនឹង1,772,000រៀលប៉ុន្តែនេះសម្ភារៈនេះអត់បានគិតទេណាកូនចាស់គិតតែបច្ច័យគិតតែបច្ច័យទេនេះហ្នឹងហើយមហោមហានេះអត់ទេមហោមហានេះគឺអត់ទាន់គិតទេចាំតែគិតនៅនេះចាំតែគិតបូកសរុបនៅក្នុងនេះថាចំណាយអស់ប្រមាណអស់ប្រមាណព្រោះដោយថាទិញទិញចូលរួមគ្នាដល់ពេលអញ្ចឹងអត់ដឹងថាអស់ប្រមាណទេបាទអូនទូមានលុយរាយសំដោ100នេះដាក់20,000ឲ្យលោកអាចារ្យឲ្យលោកអាចារ្យទៅណាអូនចាំខ្ញុំខ្ញុំសូមថ្លែងអរគុណបានអរលោកដែលទៅអញ្ជើញមកពីសហរដ្ឋអាមេរិកនេះនឹងលោកមានសទ្ធាជ្រះថ្លាយកអធិបរិខាមកប្រគេនព្រះសង្ឃនៅវត្ត94អរគុណសូមតំណាឆៃដំណរអរគុណបាជាណៃកម្មការសូមអរគុណសូមជំនឿបោថាសូមលាគដើរទៅធ្វើនៅលើវត្តបោះស្បូវនោះលោករត់អស់អូបើហើយលោកបោះស្ដៅក្រោមនេះរត់អស់អត់មានអីឆាន់នោះអត់ចូលពីវត្តអត់ពីវត្តអីទៅពីវត្តនេះវត្តទី3ហើយគ្នាអត់ខ្ញុំទី3ទៅហ្នឹងចាំទី3ហើយនេះតែមិនបានទេពីនោះអត់បានបានបានធ្វើទេព្រោះអត់មានលោកធ្វើយ៉ាងម៉េចអូលោកគេហត់យើងធ្វើបុណ្យធ្វើនឹងលោកបាទបាទចាំទៅវិញដល់ផ្សារជញ្ទិញម្ដងសាក់អីចានេះ100ម៉ាន់100 100 100 100ហ្នឹងបាទបាទនៅតាមមកនេះមកគាត់ជូនសាំងបងបងទៅអាចាចុះមកមកអាចាឲ្យអត់យកទៅចុះមិនមកតាមទៅត្រកូនមកជូនមកជូនបុណ្យតាចូលមានដល់លោកមានជាក្រៅទៅក្រៅទៅបានស្អីសុខចម្រើនជូនលោកតានេះលោកតាថាលោកតាមិនអាចទេលោកតានឹងជូនគាត់ចាំខ្ញុំជូនគាត់នៅកន្លែងចែកទៀនចាជូនគាត់មិនមែនមិញน้ำตาลเฮ้ยกันเล็ดพลาดได้โคดื้อกันจ้ะพอได้เนี่ยแหละเดี๋ยวได้กินเดี๋ยวนะโอ้โหมันคันๆๆๆแนวตุ๊ดมือๆ
នេះបានខ្លះចាយមិនបានណាដូរមិញហ្នឹងខ្ញុំអត់អីទេខ្ញុំអត់អីទេណាបាទខ្ញុំកាត់ទឹកគឺឲ្យគេកាត់ទេខ្ញុំអត់ដូចគេទេតែខ្ញុំមានវាយបើលុយខ្ញុំមកកាត់ទឹកតែញឹកកាត់ទឹកជូនកាល5 10ដុល្លារក៏មានអីក៏មានចុះបើលុយរឿងលហែអីចឹងលហែគេកាត់ចុះម្ចាស់ទៀនក៏ធ្វើប៉ុនអីយកឡាយគិតលុយលហែលុយមិនលហែល្មិចលុយទៀនតែមានលុយនេះណាមានលុយទិញរបស់របរឯណាតើតាចង់ជួយចាត់ចែងអីណាតាធ្វើម៉េចណែខ្លាញ់ជួយសាបាយនឹងខាងណាអត់ទេតាកុំអោយកុំអោយពិបាកលោកតាលោកយាយដែលនៅនេះមិនមានឃើញលោកយាយមួយផងឃើញតែលោកតាលោកយាយទៅណាបាទបាទមានតែខ្ញុំវិញតុបតែងទៅបញ្ជនប៉ុន្មានហើយតាបញ្ជន80ហើយហើយវត្តនេះកើតនៅឆ្នាំប៉ុន្មានលោកតាហើយបានមើលជុំបាន6ឆ្នាំជាងហើយបាន6ឆ្នាំជាងហើយណាលោកតា2014អូវត្តនេះជិះមកកើតដែរណាលោកពូលោកតាបានហើយវត្តហ្នឹងមានដីទំហំប្រមាណគុណប្រមាណលោកតាវា3បដោយវាបដោយជាងតកោយអូក្បាល3បដោយ100ប៉ុនក្បាលទូចទេណាទូចខាងហ្នឹងបើកទៅណាមករហូតដល់មកបាន2ទៀតបើកដូចមាត់ដូចដបអញ្ចឹងណាសួរឲ្យខ្លៃលោកប្លង់នោះនៅខ្ញុំវិញខ្ញុំយកទៅប្រចាំបាត់ខ្ញុំតាមក្រោយនោះទៅលោកដើរបាត់ហ្នឹងគណានិយាយនិយាយលេងនេះក៏មិនមានបាបប៉ុននេះនិយាយកំ pleng ឲ្យលោកតាសើចលេងហ្នឹងចាំបាទតានោះយ៉ាងជាងហាត់បើព្រឹកបាញ់លោកតើឲ្យគាត់បានអីឆាត់ព្រឹកមាញ់តែគុណគាត់ភៀងនឹងមានអីទៅគាត់ភៀងអូអត់មានទេអូបាទតែគុណណាលោកតាឲ្យគាត់ត្រង់គាត់ពួកខ្ញុំនឹងបានអីទទួលពួកខ្ញុំអត់អត់មានទៅទៅពធាយនោះគេណែពធាយបាទធានគេបើកឲ្យមកគីឡូដែរនេះពធាយបាទបើកអីមួយគីឡូត្រីសាច់ត្រង់អូទៅលោកជួយដាច់ដាច់មកបាទអូលោកប្រទីហ្នឹងក៏គាត់ប្រគេនចង្ហាន់ហ្នឹង1គីឡូ1គីឡូដែរទៅអូចាំណាសាធុមួយខែទុនមួយខែអូចាំក្រោយនោះអ្នកចាត់ចែងទៅតែនេះបានលោកបាញ់ណាអញ្ចឹងបានលោកនៅបានបាទចេញមួយមួយនោះឯងតិចទេតើតាលោកថាឲ្យតារៀងតាអត់ចាហានឆាន់យើងបន្តិចដែលរត់ចោលតាហើយតានៅម្នាក់ឯងណាកូនសេកនោះកូនដឹងថាប្រគិនលុយកូនសេកអញ្ចឹងដឹងប្រគិនកូនសេកអញ្ចឹងស្អែកយកការ៉េមកលក់ណាទៅស្រុកដឹកគុណណាអូនៅកំពង់ចាមរត់មោះដល់ណែដឹកគុណអូលោកតាមកតាមលោកតាឯងកណាមកបួសនៅនេះទៅណាកណាកណាអូនៅជួយមើលវត្តស្រុកនេះហើយមើលលោកងាករត់ងាករត់ចេះគុណណៃទៅស្រុកទៅនៅស្រុកនេះអត់អីហូបស្រួលចង់ងាប់អត់អីឆាន់ស្រួលចង់ងាប់ហើយមើលនេះនាងទូចណែអត់ប្រះប្រះអូមើលយកមរើចៅអូយកមរើនៅនេះហើយសបោវត្តអីឆាន់ទៅកំពង់ចាមសបោអីឆាន់ចង់ងប់ថាចេះស្អែកឡើងវិចវិចប្រត់ទៅបាត់គុណចាមានមួយអង្គទៀតនៅក្នុងឡាយទៅរៀននឹងឡាយធ្វើអឺមួយអង្គទៀតខ្ញុំឌុបមកមិញបិណ្ឌបាតអូហើយបិណ្ឌបាតតែមួយអង្គឯងនេះទៅពីរអង្គទៅប្រមិញមួយអង្គទេប្រមិញនៅពីរហើយគុណចាស់តើបិណ្ឌបាតហ្នឹងបានស្អីខ្លះតើគុណចាស់ទៅ
បាត់បាយទៅមីទីទួចទៅអូតាមទៅប្រងហើយបច្ច័យខ្លះអីខ្លះអ្នកភូមិយើងតាមមជ្ឈមណ្ឌលចេដិនភិកចានអត់មានលុយអត់មានកាក់ទេអញ្ចឹងបានតែមីមួយកញ្ចប់ពីរកញ្ចប់ហ្នឹងគ្រាន់ទុកឆាន់មានពុតកាអញ្ចឹងដែលនៅបោះស្បូវហ្នឹងថាមានតែមីពីរកញ្ចប់ឯងតែមិននិយាយមួយអូនអាយមានមីហើយនៅមិនបានអានមីទៅ4 5ឆប់ទៅយើងនៅនោះទៅហ្នឹងវាឆ្ងាយនេះបាទបាទឆ្ងាយភូមិហើយឆ្ងាយផ្សារទៀតបាទអឺផ្សារនោះអេអូជញ្ញនោះអេអូជញ្ញនោះជាប់ដល់ព្រោះមានពុតបរិស័ទអីមកមានមានមានខ្លះខ្លះបានមានអញ្ចឹងມັນទុកទល់បានអញ្ចឹងប្រចទីនេះនេះនេះថ្ងៃតាំងអីគាត់និយាយតាអីជើងមកហ្នឹង4 10នាក់ទៅសំសើហើយបានរៀនបានអីឯងដៃគុណរៀនតានេះទឹកទឹកមកទឹកមកតារៀនតាមយើងតែរៀនខាងខ្សាននេះអនុគុណអូតរៀនក្លែអនុគុណខ្សានខ្សានហ្នឹងរៀនចាស់ហើយតែគុណពីរអង្គនេះនៅនេះទៅទៅផ្លាស់បដូររៀនផ្លាស់បដូរទាំងអស់អូរៀនផ្លាស់បដូរចាំនៅវត្តខ្លះរៀននេះរៀនបល័យឯគុណបល័យផងអង្គនេះផងកណាអូខំរៀនណាតែគុណតើសឹកទៅអត់ចេះអីមានធ្វើអីកើតទេតែគុណតើនៅលោកមិនខំចប់ហើយកណាស្ដាយអើយស្ដាយទៅវិញទៅវិញហើយអត់មានតម្លៃជានឹងអត់មានរេះជាចប់ចប់ហើយទៅវិញអត់បានចេះសូត្រមន្តស្រោចទឹកស្រោចអីទៅគ្រាន់បន្តិចប្រគេនបច្ច័យលោកគ្រាន់ទុកគ្រាន់ណាមអង្គទៀតនោះអាហៅមន្តអង្គទៀតមកអង្គទៀតទៅណាខ្ញុំជឿជឹកគុំដែរដែរហៅលោកកូនមកអង្គទៀតនេះដាក់ទុកចាត់ចែងនេះផ្ទាល់ខ្លួនព្រះអង្គអត់អុយថាបកាមាញ់400ជាងចង់ចាត់ចែងមិនក៏ចាត់ទៅនេះគុណមានព្រះអង្គនេះផ្ទាល់ទេណា3លាក់ទៅអង្គទៀតអង្គទៀតនេះអង្គប្រមាណម្អង10ដុល្លារម្អង40000នេះប៉ានេះខ្ញុំដឹងនេះបែប20000អង្គប៉ានេះ2អង្គ3អង្គអង្គទៀតនំអង្គទៀត40000ទៀត40000ទៀតទេបាទចឹងហ៎បាទចាហើយគេតតខ្លួនគេអង្គអង្គ40000ហើយលោកស្រីចេញមកប្រគេនផ្ទាល់មកទៅទុកទិញគាត់ឈឺជង្គង់ពេកខ្ញុំឈឺជង្គង់ងាត់ហើយងាត់រ៉ែទូលទៀតណាដឹកគុណនោះដឹកគុណមុនខ្ញុំកណាឈោបានបាទឈោបានឈោបានណាដឹកគុណមុនយកតែបច្ច័យមកដឹកគុណយកតែបច្ច័យកណាកុំបែកបាក់កាន់ជើងស្ពាននឹងដឹកគុណណាមអង្គទៀតអង្គទៀតមកនោះគឺទៅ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 គេមកមកខាងនោះខាងនោះយ៉ាធំជាងគេអង្គមកក្រោយនេះតែអង្គអត់អត់ទេអត់អត់ថៃដែរធំជាងបងប្អូនហ្នឹងតានេះបងប្អូនបង្កើតហ្នឹងអូបងប្អូនបង្កើតបងប្អូនបង្កើតយកតែបច្ច័យទៅព្រះអង្គចេះមកគោះទាំងពីរនេះអូពីរអង្គច្រឡំពីរនេះចេះតែខុសខ្ញុំកណាអូមិនដូចគ្នាអានេះឆ្នាំតិចតាពេលក្រុនក្រុនក្តៅអីលេបានមកបាទសាយអីណាបាទកូនឆ្នាំឆ្នាំផ្ញើមកពីសហរដ្ឋអ៊ំក៏យកមកពីសហរដ្ឋបាទគេណាស់ឆ្នាំពេញខ្លាំងបានទេព្រោះស្រុកយើងចាដូចឯងគេហៅអីនោះបារាអីនោះបារានៅស្រុកខ្មែរហៅបារាបានប៉ារ៉ាគេប្រទេសអត់មានអាកំប៉ុងទាំង2អង្គនេះបងប្អូនបកើតហ្នឹងហើយហើយតែគុណ2អង្គនេះអ្នកស្រុកណាអ្នកស្រុកនេះហ្នឹងហ្នឹងអូអ្នកនឹងនេះឯងចុះព្រះអង្គមុនមកពីខាងណាអង្គធំចាំគុំចាំបងចាមកតាមមនុគុណអូបងប្អូនមនុគុណណាបងប្អូនមនុគុណ
ជួបព្រះអង្គនេះចាអូនមួយមួយសិទ្ធិខ្សែរយៈអខ្សែរយៈសិទ្ធិបងប្អូនអញ្ចឹងបាននៅនេះបានយូរបាននុគុណរត់ប្រុចប្រុចដែលបាននុគុណចំណាស់នេះហើយងាយទេងាយរត់ទេចំណាស់នេះហើយមានធុរៈទេណាលោកអាចារ្យកណាលោកលោកធំអង្គអូថាបើតែគុណទៅទៅដែរហើយអនុគុណទៅដល់ប្រុចដែរហើយបាត់អនុគុណខ្ញុំឃើញខ្ញុំកណាឃើញម្សាខ្ញុំលក់ក្រេមអីឃើញតែគុណដល់បិញបាតរហូតមុនទៅស្រុកនោះបងប្អូនលោកឈឺចោហើយលោកមុនទៅគាត់ខ្ញុំនៅដេកនៅអត់ដឹងបងប្អូនហូបខ្ញុំនៅខាងនោះអញ្ចឹងកម្លៃថាអីវ៉ាន់ណាតាថ្វាយអង្គមលាជម្រាបលាសិនហើយសេងតាតិគុណណាថ្វាយអង្គមឲ្យតិគុណណាអាសុខភាពចាណាជម្រាបទៅអង្គមលាចាជួយវត្តតែជួយមានបុណ្យគរីមានជ័យនេះចាវត្តដេកជោមានបុណ្យគរីមានជ័យចាជើញមកឃើញស្រាប់ហើយទៀតណាបាទវាមិនអីមិនឃើញហើយទៀតវត្តពីវត្តផ្សំវិញអត្តខាត់ពេអត់ទាំងលូទៀតស្មានតែអត់ទៀតទៅទៀតហើយបើសិនតែប្រាប់មុនទៅបើប្រាប់មុនយកលូវិវត្តផ្សេងទៅដាក់ទៅដូចលោកនិយាយមកទេនេះមិនដឹងមកហៀបចំទេបើមកចេះបើដឹងថាវត្តណាលូមុននៅគង់នៅអញ្ចឹងលោកនៅអញ្ចឹងបើឲ្យលោកវត្តខ្លះគេយកលោកមកដាក់ទៅណាល្ងាចឡើងគេទៅបាត់លោកទៅបាត់វិញអញ្ចឹងណាចង់ឲ្យឃើញថាលោកនៅនេះពិតប្រាកដនេះផ្ទាល់ហើយទៀតចង់ឲ្យផ្ទាល់ថាគាត់ទៅរំសងទៅនេះខ្ញុំដាក់សងទេលោកវត្តណាដែលមានវាសនាក៏ត្រូវជួបគាត់ដែរខ្លាចលោកប្រាប់មុនទៅអាវត្តខ្លួនឯងអត់មានលូយកលូមកវិធនាមកដាក់មកផ្លេតនោះខ្លាចតែចឹងទៅបាទដល់ខំឲ្យបានជួបនេះចាស្មាអត់ជួបគាត់ក៏ស្អាងបានមកខំគឿបានចាំអីទេចាំខ្ញុំទៅវិញទៅតែមិនលះអស់ពេកទេណាខ្ញុំផ្ញើតាមមួយអូនទូចឯងនៅខ្វះខ្លោងគឿខ្វះអីច្រើននេះมันបានច្រើននេះតែបាទបាទអរគុណណាស់ថ្វាយអង្គមបាទអញ្ចឹងអ៊ំពូមីងយាយតាវីដេអូនេះមានតែប៉ុណ្្នឹងទេបកការពំនាំយកបាទថាវការរបស់សប្បុរសជនដែលផ្ញើតាមលោកអ៊ំប្រុសអ៊ំស្រីដែលផ្ញើមកតាមសហរដ្ឋអាមេរិកអញ្ចឹងសូមឲ្យគាត់ទទួលយកផលាអានិសង្សរៀងខ្លួនតាមសេចក្តីជ្រះថ្លាបើមានបកការណាមួយខុសឆ្គងក៏សូមខន្តីនិងអភ័យទោសវិសនៈលោកឪពុកអ្នកម្ដាយអ៊ំពូមីងយាយតាគ្រប់ក្រុមគ្រួសារផងដែរបាទហើយក៏ជូនពរអ៊ំពូមីងឲ្យសុខចម្រើនទាំងអស់គ្នារកទទួលទានមានបានជៀសផុតពីជំងឺផ្សេងផ្សេងសត្រូវមកពីមុខឲ្យលលងសត្រូវមកក្នុងឲ្យលលីសត្រូវមកវិឆ្ងាយឲ្យខ្លាចជាមិត្តរបស់ណាមបានគិតអីក៏ឡើងឯងឯងអញ្ចឹងខ្ញុំបាទបន្ទូចក៏សូមអរគុណនិងសូមគោរពជ្រាបលាពុកម៉ែបងប្អូនអ៊ំពូមីងយាយតាចាំជួបគ្នានៅវីដេអូវគ្គក្រោយបាទជ្រាបលាតាមផ្លូវទៅសុបាយអូនណាបាទបាទបាទខ្ញុំទៅចៃទៀតអ្នកភូមិទៀតនោះចែកទៀតអ្នកភូមិក៏ទីងក៏ទីងអីហើយហើយអត់ដឹងទេអត់ដឹងថាមកពូមកស្ងាត់ស្ងាត់អញ្ចឹងលួចមកដើម្បីឲ្យដឹងថាលោកនៅតែចង់ដឹងថាវត្តណាខ្លះដែលមានលោកគង់នៅបើសិនតែអត់ដឹងថាលោកគង់នៅតាក់តងមុនទៅខ្លាចលោថាយោលោកយោលោកមកដាក់មកផ្លេតមកផ្លេតទៅទៅវិញអស់អញ្ចឹងណានេះឃើញយកឲ្យទេធំតែប៉ុណ្ណឹងអស់ឆាំខ្លួនសិនទៅខ្លាចលោកអត់ឆាន់ចាបច្ច័យកសាងចាំគិតទៀតបាទបាទឲ្យលោកខ្លាចអត់អីឆាន់ហ្នឹងបាទបាទបាទតែជម្រាបលាតាអញ្ចឹងបាទជម្រាបលាឲ្យទាំងអស់បាទមកជួយមកទៅជួយអានណាស្បែកជើងញោម